បុកល្ហុងត្រីសមុទ្រម្ទេស20គ្រាប់បើខ្ញុំធ្វើវិញគឺអត់ឃើញល្ហុងតែម្ដងឃើញតែមីជាមួយនឹងសាច់សំខាន់ណាស់រសជាតិគេឡងដិតហើយឡងហឹរឆ្ងាញ់ហើយរបៀបធ្វើក៏ងាយស្រួលដែរល្ហុងខ្ញុំទិញមកឈូសខ្លួនឯងឡែអីអីហ្នឹងបងប្អូនអស់តែ3 4000ហ្នឹងខ្ញុំធ្វើញ៉ាំម្ទេសហ្មងបើត្រីសមុទ្រវិញគឺខ្ញុំទិញតែ2ខាមេហាន់តាមចំណូលចំណូលចិត្តទៅបងប្អូនបើខ្ញុំហាន់វែងវែងឃើញត្រីសមុទ្រតិចពេកហ៎អញ្ចឹងក៏ខ្ញុំជៀនពងថែមអូនិយាយមែនណាបងប្អូនបុកល្ហុងដាក់ពងទាពងមាន់អីហ្នឹងគឺឆ្ងាញ់អស់តោះហើយបងប្អូនដាក់ខ្លាញ់ច្រើនណាជៀនឲ្យស្រួយដូចខ្ញុំបានឈ្ងុយនិយាយពីគ្រឿងក្រៅលំកណោដល់ពេលត្បាល់វិញឡើងទូចនៅផ្ទះខ្ញុំអត់មានត្បាល់ធំទេរដងខ្ញុំបុកល្ហុងអត់ដែរដាក់ខ្នុរទេថ្ងៃនេះមកសាកដាក់ខ្នុរមានណាបងប្អូននិយាយទៅឡើងដុតឆ្ងាញ់ហ្មងចង់មិនរាល់ដងចេះតែស្ទើស្ទើការប៉ិតស្ទើខ្នុរសោះហើយនិយាយពីរឿងម្ទេសវិញពីមុនណាប្តីខ្ញុំអត់ចេះញ៉ាំហឹរទេតែមកគ្រាប់ក៏ស្រែកថល់ដែរញ៉ាំមីវិញកម្រិត0.5មានណាតាំងពីការមកខ្ញុំហើយញ៉ាំបាយអត់មានម្ទេសគឺអត់បានបុកល្ហុងម្ទេស20គ្រាប់អីហ្នឹងគឺ easy ហ្មងនិយាយពីគ្រឿងវិញខ្ញុំដាក់ខ្នុរក្លាស់សាព្រាទឹកត្រី2ទឹក7ទុំ2ទឹកប្រហុក3ស្វាហើយស្ករត្នោត1ស្វាពេញមកបងប្អូនកូរឲ្យសព្វនិយាយធឺដោយសារត្បាល់យើងទូយកបានតែកូកូហ្នឹងបងប្អូនបុកមិនកើតបើបុកវិញគឺខ្ទាតពេញមុខតែម្ដងកូរច្បល់ឲ្យចូលជាតិហើយខ្ញុំដាក់ល្ហុងចូលជាមួយនឹងមីខ្ញុំចូលចិត្តញ៉ាំមីណាបងប្អូនអើយហើយដាក់គ្រឿងក្រៅមិញហ្នឹងចូលហើយជាមួយនឹងពងទានិយាយទៅមិនបាច់មានត្រីសមុទ្រក៏បានដែរបងប្អូនពងទាចង់ឆ្ងាញ់ជាងត្រីសមុទ្រផងគ្នាច្រើនអញ្ចឹងហូបពងទាទៅបងប្អូនចំណេញច្រើនហើយឆ្ងាញ់ទៀតខ្ញុំច្បល់ឲ្យសព្វទៅហើយច្បាច់ក្រូចឆ្មាចូលចង់ភ្លេចឲ្យរឿងក្រូចឆ្មាហ្នឹងទៀតណានិយាយពីច្បាច់ក្រូចឆ្មាខ្មែរយើងហ្នឹងឡងឈ្ងុយហើយបងប្អូននិយាយទៅតំណងអត់និយាយមែនធ្វើអីក៏ដោយអត់មានខ្នុរគឺមហូបនឹងស្ទើហ្មងអញ្ចឹងបងប្អូនធ្វើអីកុំភ្លេចម្សៅស៊ុបខ្នុរណាជាមួយនឹងកញ្ចប់450ក្រាមច្រើនជាងមុន50ក្រាមហើយតម្លៃដដែលទេនិយាយពីបុកល្ហុងយើងវិញប្រហែលជាឈ្មោះថាបុកមីហើយមកអត់ឃើញល្ហុងតែម្ដងប៉ុន្តែនៅតែរសជាតិឆ្ងាញ់ណាល្ហុងហ្នឹងគឺបានច្បល់ចូលមីហ្នឹងសព្វគ្រប់ឲ្យបងប្អូននៅពេលយើងញ៉ាំទៅគឺដោយទាំងល្ហុងដោយទាំងមីហ្នឹងស្រួយឈប់ឈប់ឆ្ងាញ់ណាស់ហើយពីជាតិវិញគឺមីហ្នឹងបឺតចូលទាំងអស់ហើយបងប្អូនអើយមានអារម្មណ៍ថាឆ្ងាញ់ខ្លាំងមែនតើមកវីដេអូនឹងហើយបងប្អូនឃើញស្រួលធ្វើអត់បើឃើញស្រួលធ្វើបងប្អូនកុំភ្លេចសាក់ធ្វើញ៉ាំទាំងអស់គ្នាណាតនេះមកឆ្ងាញ់ហ្មងអញ្ចឹងអរគុណបងប្អូនដែលទស្សនាវីដេអូនេះចាប់ណាបាយបាយបងប្អូន ហឹរហឹរហឹរ